តំណ ig ជនជាទីគោរពនាយករដ្ឋមន្ត្រីអង់គ្លេសលោកស៊ូណាក់តែងតាំងអតីតនាយករដ្ឋមន្ត្រីលោកដេវីតខេមឺរុនជារដ្ឋមន្ត្រីការបរទេសថ្មីរបស់ចក្រភពអង់គ្លេសអំឡុងការរុះរើគណៈរដ្ឋមន្ត្រីជាលើកដំបូងបំផុតចាប់តាំងពីលោកបានឡើងកាន់អំណាចកាលពីខែតុលាឆ្នាំ2022មកនេះបាទតាមការចិញ្ច່າຍដោយទីភ្នាក់ងារសារព័ត៌មាន AFP នាយករដ្ឋមន្ត្រីអង់គ្លេសលោករេស៊ីស៊ុនណាក់នៅថ្ងៃអ ng គៀទី14ខែវិច្ឆិកានេះបានតែងតាំងអតីតនាយករដ្ឋមន្ត្រីលោកដាវីតខាមេរុនជារដ្ឋមន្ត្រីការបរទេសថ្មីរបស់ចក្រភពអង់គ្លេសកំឡុងការរុះរើគណៈរដ្ឋមន្ត្រីលើកដំបូងបំផុតចាប់តាំងពីលោកបានឡើងកាន់អំណាចកាលពីខែតុលាឆ្នាំ2022មកនេះបេតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅក្នុងសេចក្តីថ្លែងការណ៍មួយចេញផ្សាយបន្តអំពីការប្រកាសផ្តល់តួនាទីថ្មីសម្រាប់រូបលោកលោកខាមេរុនក៏បានលើកឡើងដែរថា តរគភពអង់គ្លេសកំពុងប្រជុំមុខនឹងបញ្ហាប្រឈមអន្តរជាតិជាកញ្ចប់ក្នុងនោះរួមមានទាំងសង្គ្រាមនៅអ៊ុយក្រែននិងវិបត្តិនៅក្នុងតំបន់បិឈមបពាទោះជាខ្ញុំបានចាត់ចែងពីសមរភូមិនយោបាយអរិយយ៍ពេល7ឆ្នាំមកនេះក៏ដោយក៏ខ្ញុំសង្ឃឹមថាប័ត្រពិសោធរបស់ខ្ញុំក្នុងនាមជាមេដឹកនាំអភិរិយនយោបាយម្នាក់អរិយយ៍ពេល11ឆ្នាំនិងជានាយករដ្ឋមន្ត្រីអរិយយ៍ពេល6ឆ្នាំនឹងអាចជួយខ្ញុំដើម្បីជួយលោកនាយករដ្ឋមន្ត្រីដោះស្រាយនូវបញ្ហាប្រឈមទាំងនេះនេះគឺជាការបញ្ជាក់របស់លោកដាវីត Cameron ក៏បានចែកផងដែរថាការរុះរើគណៈរដ្ឋមន្ត្រីរដ្ឋាភិបាលអង់គ្លេសធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីលោក Rishi Sunak សម្រាប់ចិត្តបੰដិញរដ្ឋមន្ត្រីមហាផ្ទៃលោកស្រី Sula Brown ចេញពីដំណែងក្រោយពេលដែលលោកស្រីធ្វើការចាប់ប្រកាសនៅក្នុងអត្ថបទចេញផ្សាយមួយដោយក្សែតនៅក្នុងស្រុកថា Police អង់គ្លេសមាន Stang 12ចំពោះបាតុកម្មតវ៉ាពលគឺផ្ដាប់ភេមងារស្រួលដល់បាតុករគមត្រប៉ាឡេស្ទីននិងរត់បន្ទាំងទៅលើក្រុមបាតុករអ្នកស្ដាប់នយោបាយការលើកឡើងបែបនេះរបស់លោកស្រី Sula Prawoman ត្រូវបានគណៈបកប្រឆាំងធំបំផុតរបស់អង់គ្លេស Labou Party អះអាងថាគឺមានចរិតដុតបញ្ឆេះនៅភៀតតੰតឹងបន្ទាយមរៀងក្រមបតកោគំត្រោប៉ាឡេសទីននិងក្រមបតកោស្ដាំនិយមកាលពីថ្ងៃសៅចុងសប្តាហ៍កន្លងទៅនេះជាពេលដែលមនុស្សចិត្ត150នាក់ត្រូវបានប៉ូលីសឃាត់ខ្លួនក្រៅពីភៀតជំរងចម្រាស់នេះកាត់ឡាងលោក Rishi Sunak បានសម្្រេចតែងតាំងរដ្ឋមន្ត្រីការបរទេសលោក James Cleverly គឺជារដ្ឋមន្ត្រីមហាផ្ទៃចំនួនលោកស្រី Sula Prawoman